សង្គ្រាមអាការនិស្ថានឆ្នាំ2001នៅថ្ងៃទី11ខែកញ្ញាឆ្នាំ2001រដ្ឋាភិបាលចំណាយពេលពេញមួយថ្ងៃនៅកន្លែងមានសវត្តភាពលោកប្រធានាធិបតីច័ក W Bush បានវល់ត្រឡប់មកកាន់សេចក្តីវិមានវិញហើយបានធ្វើសេចក្តីថ្លែងការណ៍ទៅកាន់ប្រជាជនសហរដ្ឋអាមេរិកនៅម៉ោង8:30នាទីយប់នៅក្នុងសេចក្តីថ្លែងការណ៍នោះលោកប្រធានាធិបតីសហរដ្ឋអាមេរិកបានលើកឡើងនៅចំណុចសំខាន់សំខាន់ចំនួន2ដែលនឹងคล้ายទៅជាកូននយោបាយរបស់សហរដ្ឋអាមេរិកនៅក្នុងការប្រយុទ្ធប្រឆាំងនិងភារកិច្ចនីរយៈពេល ជាច្រើនឆ្នាំក្រោយមកទៀតសម្រាប់អាមេរិកភេរវកម្មលេងជាបត់អូក្រឹតធម្មតាដោយពីមុនទៀតហើយតែពេលជាសកម្មភាពក្នុងสงครามដែលអាមេរិកត្រូវឆ្លើយតបទៅវិញដោយสงครามហើយនៅក្នុងสงครามប្រឆាំងនឹងភេរវកម្មនេះអាមេរិកនិងបានធ្វើការបែងចែកទីរវាងក្រុមភេរវជននិងក្រុមអ្នកដែលផ្តល់ទីជ្រកដល់ពួកភេរវជនឬអាចនិយាយមកយ៉ាងទៀតថាสงครามប្រឆាំងភេរវកម្មដែលสหรัฐอเมริกาនិងប ਾਕ ធ្វើមិនសម្ដៅតែទៅលើក្រុមភេរវជននោះទេតែក៏សម្ដៅផងដែរទៅលើប្រទេសណាដែលគ្រប់គ្រងឬផ្តល់ទីជ្រក ពួកភាររវជនប្រទេសដែលនឹងត្រូវខ្លាជាចំណុចស៊ើបមុនគេគឺប្រទេសអាការិដ្ឋានចាប់តាំងតែពីឆ្នាំ1996 ប្រតិកម្មអាកានីស្ថានស្ថិតក្រោមអំណាចរបស់ក្រុមពួកតាលីបង់ដែលជាក្រុមអ៊ីស្លាមប្រក annt ឹងនិងជាសម្ព័ន្ធមិត្តរបស់អាកៃដានៅក្រៅពេលដែលអូសម៉ាបេនឡាដិនត្រូវបានគេបញ្ជូនចេញពីប្រទេសសូដង់គឺពួកតាលីបង់ដែលជាអ្នកផ្ដល់ទីជ្រកដល់អូសម៉ាបេនឡាដិននិងអាកៃដាហើយចែងពីក្នុងទឹកដីអាកានីស្ថាននេះហើយដែលក្រុមអាកៃដាបានបង្កើតចម្រុំវឹកវើលរៃអង្គះលុយនិងរៀបចំផែនការវិប្រហារភេរវកម្មលើសហរដ្ឋអាមេរិកព្រមទាំងគម្រោងការភេរវកម្មថ្ងៃទី11ខែកញ្ញាផងដែរ នៅថ្ងៃទី14ខែកញ្ញា3ថ្ងៃក្រោយការវាយប្រហារភេរវកម្មសហរដ្ឋអាមេរិកបានដាក់អស្សានាវ៉ាត់ទៅពួកតាលីបង់ឲ្យប្រកល់ខ្លួនអូសាម៉ាបេនឡាដិននិងអ្នកពាក់ព័ន្ធផ្សេងទៀតព្រមទាំងเตรียมទីឲ្យគំតេចោលទាំងអស់នៅជំរំរបស់អាកៃដានៅក្នុងទឹកដីអាកានីស្ថានរដ្ឋាភិបាលតាលីបង់បានបដិសេធមិនព្រមធ្វើតាមកងទ័ពសហរដ្ឋអាមេរិកក៏បានបើកការវាយប្រហារទៅលើប្រទេសអាកានីស្ថាននៅថ្ងៃទី7ខែតុលាឆ្នាំ2001កាហាចូលឈ្លានពានប្រទេសអាកានីស្ថានដោយកងទ័ពសហរដ្ឋអាមេរិក គឺជាការសម្្រាច់ទៅតាមក្តីបំណងរបស់អូសាម៉ាបេនឡាដិនពីប្រុសថានៅពេលដែលអាកៃដារៀបចំគម្រោងការធ្វើប្រហារភេរវកម្មទៅលើសហរដ្ឋអាមេរិកអូសាម៉ាបេនឡាដិនមានគោលដៅចម្បងមួយគឺធ្វើយ៉ាងណាតិកតិនសហរដ្ឋអាមេរិកហើយចូលជ្រៀតជ្រែកប្រទេសអាកានីស្ថានដើម្បីអាចប្រមូលនិងបង្រួបបង្រួមក្រុមជីហាដនៅក្នុងការធ្វើសង្គ្រាមវិបម្បាក់ប្រទេសមហាអំណាចដែលមិនមែនអ៊ីស្លាមដូចជាអ្វីដែលក្រុមមូហាជីហ្ដិនបានធ្វើទៅលើកងទ័ពសហភាពសូវៀតកាលពីអំឡុងទស្សវត្សឆ្នាំ80ក៏ប៉ុន្តែ សម្មាបេនឡាដិនមើលស្រាកងកម្លាំងតបរបស់សហរដ្ឋអាមេរិកនឹងជាពិសេសផ្លេចខ្លួនថាជាចំណេះរបស់ពួកមូចាហាឌិនទៅលើកងតបសហភាពសូវៀតគឺបានមកដោយសារតែមានចម្រុយពីសហរដ្ឋអាមេរិកដែលកំពុងតែប្រជែងជាមួយនឹងសហភាពសូវៀតនៅក្នុងសង្គ្រាមត្រជាក់នៅពេលនេះសង្គ្រាមត្រជាក់បានបញ្ចប់ទៅហើយអាកៃដានិងក្រុមពួកតាលីបង់ត្រូវប្រឈមមុខនឹងកងតបសហរដ្ឋអាមេរិកតែម្នាក់ឯង កងរយជ្ជពេលត្រឹមតែមួយខែកងទ័ពសហរដ្ឋអាមេរិកបានបើកការវាយលុកចូលកាន់កាប់រដ្ឋធានីកាប៊ុលរបបដឹកនាំតាលីបង់ក៏ត្រូវបានដួលរលំហើយនៅខែធ្នូឆ្នាំ2001រដ្ឋាភិបាលបន្តអាសានថ្មីមួយត្រូវបានបង្កើតឡើងដឹកនាំដោយលោកហាមិតកាសៃក្រោយការដួលរលំនៃរដ្ឋធានីកាប៊ុលកងកម្លាំងតាលីបង់បានរត់ភៀសខ្លួនទៅបោះទីតាំងនៅតាមបណ្ដាភូមិបង្កើតជាចលនាឧទ្ទាមបន្តប្រយុទ្ធប្រឆាំងនឹងកងទ័ពសហរដ្ឋអាមេរិកនិងកងទ័ពនៃរដ្ឋាភិបាលថ្មីរបស់អាការីស្ថានចំណែកអូសាម៉ាបែនឡាដិន បានរត់ទៅលាក់ខ្លួននៅតំបន់ភ្នំមួយកន្លែងឈ្មោះថាតូរ៉ាបូរ៉ាដែលស្ថិតនៅជាប់នឹងព្រំដែនរវាងអាកានីស្ថាននិងប៉ាគីស្ថានតូរ៉ាបូរ៉ាត្រូវបានកងតពសហរដ្ឋអាមេរិកវាបំបែកនៅអំឡុងខែធ្នូឆ្នាំ2001ហើយអូសាម៉ាបេនឡាដិនក៏បានរត់ភៀសខ្លួនឆ្លងកាត់ព្រំដែនចូលទៅលាក់ខ្លួននៅក្នុងទឹកដីប៉ាគីស្ថាននៅក្នុងរយៈពេល1ឆ្នាំទៅ2ឆ្នាំក្រោយមកអ្នកពាក់ព័ន្ធនឹងការវាប្រហារភេរវកម្មថ្ងៃទី11ខែកញ្ញាត្រូវបានសហរដ្ឋអាមេរិកចាប់ខ្លួនជាបន្តបន្ទាប់នៅក្នុងនោះ Talel Muhammad ដែលជាមេកំណត់ធំត្រូវបានចាប់ខ្លួននៅថ្ងៃទី1ខែមីនាឆ្នាំ2003នៅក្បែរទីក្រុងអ៊ីស្លាមាបាដប្រទេសប៉ាគីស្ថានក៏ប៉ុន្តែអូសាម៉ាបែនឡាដិនវិញតែងតែរត់កិច្ចពីការតាមប្រមាញ់របស់កងតោបសហរដ្ឋអាមេរិកហើយត្រូវបាត់ស្រមោលសូនឆឹងរហូតដល់ឆ្នាំ2011នៅសហរដ្ឋអាមេរិករុកមុខឃើញនឹងបាញ់សម្លាប់នៅក្នុងប្រទេសប៉ាគីស្ថានការចោទព្រៀននៅអាហ្គានីស្ថានដោយកងតោបសហរដ្ឋអាមេរិកបានចាប់ផ្ដើមធ្វើឡើង ដោយមានការជួញរុំពីសំណាក់กองតោបចក្រភពអង់គ្លេសប្រូមទាំងប្រទេសមួយចំនួនផ្សេងទៀតនៅក្នុងបកសម្ព័ន្ធអូតង់ហើយបានទទួលការឯកភាពពីសំណាក់ក្រុមប្រឹក្សាសន្តិសុខអង្គការថាអង្គការសហប្រជាជាតិតាមរយៈសេចក្តីសម្រេចលេខ1386អនុម័តថ្ងៃទី20ខែធ្នូឆ្នាំ2001នៅខែសីហាឆ្នាំ2003ការដឹកនាំប្រតិបត្តិការយោធានៃกองតោបចម្រុះអន្តរជាតិនៅក្នុងទឹកដីអាការនិស្ថានត្រូវបានផ្ទៃពីสหរដ្ឋអាមេរិកទៅដាក់ឲ្យស្ថិតក្រោមបញ្ជាការរដ្ឋាភិបាលរបស់អង្គការអូតង់ស្របតាមអាណត្តិ ដែលផ្ដល់ឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនាយកជារួម សង្រ្គាមរបស់សហរដ្ឋអាមេរិកនៅអាកានីស្ថាននៅឆ្នាំ2001ទទួលបានទាំងនីសានុគុលភាពនិងធម្មមានរូបភាពនីសានុគុលភាពភាពស្របច្បាប់ទទួលបានតាមរយៈសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចំណែកឯធម្មមានរូបភាពទទួលបានតាមរយៈការគ្រប់គ្រងពីសំណាក់ក្រុមសម្ព័ន្ធអមិត្តនិងជាពិសេសការគ្រប់គ្រងពីសំណាក់សាធារណមតិអន្តរជាតិជាទូទៅដោយសារតែគេយល់ឃើញថាប្រទេសអាកានីស្ថានដែលនៅពេលនោះ ស្ថានភាពក្រោមការគ្រប់គ្រងរបស់ពួកតាលីបង់គឺជាអ្នកផ្ដាល់ទីជំរោកនិងដឹកកិច្ចការការពារដល់អូសាម៉ាបេឡាដិន និងក្រុមភាររវេជនអន្តរជាតិអាកានីស្តានដែលជាអ្នកទទួលខុសត្រូវកន្លងការវិប្រហាភាររវេកម្មលើสหរដ្ឋអាមេរិកក៏ប៉ុន្តែនៅក្នុងការឆ្លើយតបនឹងភាររវេកម្មថ្ងៃទី11ខែកញ្ញាលោកជួច W Bush បានបានបញ្ចាំត្រឹមការបដូររលំរបបតាលីបង់នៅក្នុងប្រទេសអាកានីស្ថានតែប៉ុណ្ណោះទេតែបានសម្រេចចូលឈ្លានពៀនបដូររលំរបបដឹកនាំសាដាមហ៊ូសេននៅអ៊ីរ៉ាក់នៅឆ្នាំ2003ខុសពីសង្គ្រាមនៅអាកានីស្ថាន ការចូលឈ្លានពានអ៊ីរ៉ាក់នៅឆ្នាំ2003បានបង្កឲ្យមានបញ្ហាជំរងចម្រាស់ជាច្រើនទាំងខាងផ្លូវច្បាប់ទាំងសាធារណមតិអន្តរជាតិហើយភាពជំរងចម្រាស់នៃសង្គ្រាមនៅអ៊ីរ៉ាក់នេះបានបង្កជាបញ្ហាឡងសហរដ្ឋអាមេរិកទាំងក្នុងអំឡុងអាណត្តិរបស់លោក Dwight D. Eisenhower ហើយបន្តរហូតមកដល់នាពេលបច្ចុប្បន្នសង្គ្រាមអ៊ីរ៉ាក់ឆ្នាំ2003នៅខែតុលាឆ្នាំ2001មួយខែក្រោយពេលរដ្ឋប ব্য កម្មនៅទីក្រុងញូវយ៉កនិងទីក្រុងវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបានបញ្ជូនกองតោបចូលឈ្លានពានប្រទេសអាហ្គានីស្ថាន និងតាមដើម្បីផ្ដួលរលំរដ្ឋថាវិបាតាលេបងនិងកំតតិចទីចម្រោករបស់ពួកអាកៃដាមួយឆ្នាំកន្លះក្រោយមកនៅខែមេនាឆ្នាំ2003សហរដ្ឋអាមេរិកបានលើកតបចោលឆ្លៀនពេលប្រទេសមួយទៀតនោះគឺប្រទេសអ៊ីរ៉ាក់តាមការប៉ុតតាំងតាំងតើពេលយប់ថ្ងៃទី11ខែកញ្ញាឆ្នាំ2001នៅពេលដែលភ្លើងឆេះនៅវ៉លស្ទ្រីតសេនធឺនិងនៅមន្ទីរប៉ង់ត াগ ូននៅមិនតាន់បុនលុតអស់នៅឡើយហើយការសិបអង្គិតនៅមិនតាន់កំណត់មុខសញ្ញានៃអ្នកទទួលខុសត្រូវបประกတ်នៅឡើយកំណត់ធ្វើសង្គ្រាមតាមលក្ខរបស់សាដាម ដ ாம் ដោះឡើងភ្លាមរួយទៅហើយនៅក្នុងរដ្ឋាការរបស់លោកប៊ូកែគួរនិយាយថាសង្គ្រាមអ៊ីរ៉ាក់នៅឆ្នាំ2003ធ្វើឲ្យតបតកើតឡើងក្រោយព្រឹត្តិការណ៍ថ្ងៃទី11ខែកញ្ញាក៏ប៉ុន្តែឬកុលប្រកាសគឺមានតាំងតពីសង្គ្រាមអ៊ីរ៉ាក់លើកទី1ឬសង្គ្រាមឆ្ងងសមត់ពាក់ឆ្នាំ1991នៅឆ្នាំ1991ក្រោយពីប្រទេសអ៊ីរ៉ាក់លើកតបចោលឆ្លៀនពៀនកូវ៉េតសហរដ្ឋអាមេរិកបានបញ្ជូនកងតបតទៅធ្វើសង្គ្រាមនៅឆ្ងងសមត់ពាក់ដើម្បីជួយរំដោះកូវ៉េតផងតបសហរដ្ឋអាមេរិកបានធ្វើបំផាកងតបពី ក៏បន្តបានសម្្រេចរក្សាតុកសាដាមហ៊ូសេនហើយនៅបន្តកាន់អំណាចមិនយូរប្រហែលក្រោយមកសហរដ្ឋអាមេរិកបានចាប់ផ្តើមស្ដាយក្រោយហើយចាប់តាំងតែពីឆ្នាំ1998ក្រោយពីសាដាមហ៊ូសេន បានដឹកក្រុមអធិការកិច្ចអង្គការសហប្រជាជាតិលែងឲ្យត្រួតពិនិត្យមូល camp វិធីអវុធប្រឡាយលោករបស់ប្រទេសអ៊ីរ៉ាក់សហរដ្ឋអាមេរិកក៏បានចាប់ផ្ដើមកំណត់យកការបដិរិលលំរបបស្តាំហ៊ូសេនគឺជាគោលដៅចម្បងមួយនៃនយោបាយការបរទេសរបស់ខ្លួននៅឆ្នាំ2001នៅពេលដែលក្រុមអាកាយដាបើកការវិប្រហារទៅលើទីក្រុងញូវយ៉កនិងទីក្រុងវ៉ាស៊ីនតោនសហរដ្ឋអាមេរិកស្ថិតនៅក្រោមការដឹកនាំរបស់លោកចៅ W Bush ដែលជាកូនប្រុសបងការតរបស់លោកចៅ Bush រដ្ឋធានីអាថបដៃសហរដ្ឋអាមេរិកនៅក្នុងសម័យសង្គ្រាមឈូងសមុទ្រពាក់ ហើយ ਮੰ ត្រីកម្ពូលកម្ពូលដែលនៅចំវិញលោកចាចតាបយូប៊ុសនៅឆ្នាំ2001គាត់សិស្សសង្តែជាអ្នកមានចប់ពាក់ពាន់ដោយផ្ដាល់តំណែងសង្គ្រាមអ៊ីរ៉ាក់កាលពីឆ្នាំ1991លោកដេកឆេនីអតីតប្រធាននាយកដ្ឋបតីគឺជាអតីតរដ្ឋមន្ត្រីកាពារជាតិហើយលោកខូលិនផូបែលរដ្ឋមន្ត្រីកាបរទេសគឺជាអតីតនាយកសេនាធិការចម្រោះកងទ័ពចំណែកលោកដូណាល់រ៉ាំស្វែលដែលជារដ្ឋមន្ត្រីកាពារជាតិធ្លាប់ធ្វើជាប្រេសិតពិសេសទៅកាន់អ៊ីរ៉ាក់ នៃជាជារួមរដ្ឋាភិបាលអាមេរិកនៅឆ្នាំ2001គឺជារដ្ឋាភិបាលទី2នៃអាមេរិកសម័យសង្គ្រាមជុងសមរភពហើយបានដឹកនាំរដ្ឋាភិបាលនេះចង់កែប្រែកំហុសឆ្គងដែលពួកគេបានធ្វើកាលពីឆ្នាំ1991គឺផ្តួលរលំរបបដឹកនាំសាដាមហ៊ូសេននៅយប់ថ្ងៃទី11ខែកញ្ញាឆ្នាំ2001លោកប្រធានាធិបតីពូសបានដាក់បញ្ជាដល់ទីភ្នាក់ងារចារកម្ម CIA ឲ្យស្វែងរកផោះតាំងដែលអាចភ្ជាប់សាដាមហ៊ូសេននៅនឹងភារកិច្ចនៅទីក្រុងញូវយ៉កនិងទីក្រុងវ៉ាស៊ីនតោននៅទីបំផត់ បាត់តាំងផ្ជាប់សាដាមហ៊ូសេនតើនឹងធ្វើរវកម្មថ្ងៃទី11ខែកញ្ញាមិនត្រូវបានគេរកឃើញនោះទេតែលោក Bush នៅតែសម្រេចឆ្លៀនពៀនអ៊ីរ៉ាក់ដោយផ្អាចទៅលើហេដ្ឋផលថ្មីមួយទៀតឬចាត់សាដាមហ៊ូសេនថាបានកំពុងតែផលិតអាវុធប្រល័យលោកនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2002មួយថ្ងៃក្រោយខົບមួយឆ្នាំនៃធ្វើរវកម្មថ្ងៃទី11ខែកញ្ញាលោកចាត់ W Bush បានថ្លែងនៅចំពោះមុខអង្គសន្និបាតអង្គការសហប្រជាជាតិអំពីកូននយោបាយរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងសាដាមហ៊ូសេនដោយបានលើកហេដ្ឋផលចម្បង នៅនឹងការវិធិយាវុធប្រល័យលោករបស់ប្រទេសអ៊ីរ៉ាក់នៅពេលនោះចាងកភពអង់គ្លេសបញ្ជូនទៅជំហោគ្រប់គ្រងสหរដ្ឋអាមេរិកក៏ប៉ុន្តែប្រទេសសម្ព័ន្ធមិត្តสหរដ្ឋអាមេរិកដ៏សំខាន់២ទៀតនោះគឺប្រទេសអាលម៉ង់និងប្រទេសបារាំងបានជំទាស់នឹងគម្រោងឆ្លៀនពីប្រទេសអ៊ីរ៉ាក់ដោយបានទាមទារឲ្យបន្តដោះស្រាយបញ្ហាតាមផ្លូវការទូតជាពិសេសតាមរយៈការបញ្ជូនក្រុមអធិការកិច្ចឲ្យទៅត្រួតពិនិត្យការវិធិយាវុធប្រល័យលោកនៅក្នុងប្រទេសអ៊ីរ៉ាក់ក្រោយពីមានការចោទប្រកាន់ចាងតាំងតែងនៅទីបំផតក្រុមប្រឹក្សាសម្ដស្សកអង្គការសហប្រជាជាតិ ជាតិបានអនុម័តសេចក្តីសម្រេចមួយលេខ1441ចែងពីការបញ្ជូនក្រុមអ திகார កិច្ចសាភិវត្តឲ្យទៅកាន់ប្រទេសអ៊ីរ៉ាក់ព្រមទាំងបានដាក់កាតព្វកិច្ចតាមផ្លូវច្បាប់ឲ្យសាដាមហ៊ូសេនគោរពតាមសេចក្តីសម្រេចនេះសាដាមហ៊ូសេនគោរពតាមដោយសឹកចាត់អនុញ្ញាតឲ្យមិនត្រីទីភ្នាក់ងារធម្មពលបរមនុណអន្តរជាតិចូលទៅធ្វើអ திகார កិច្ចកម្មវិធីសាភិវត្តរបស់ប្រទេសអ៊ីរ៉ាក់ហើយនៅខែកុម្ភៈឆ្នាំ2003បីសកកម្មអ திகார កិច្ចអន្តរជាតិដឹកនាំដោយលោកហានប៉លេសនិងលោកមហាមេតអាល់បារ៉ាដៃត្រូវបាន សក្តិសន្ឋានថាគេមិនបានរកឃើញផោះតាំងឬក៏ mom ចក្ខលណាមួយដែលអាចបញ្ជាក់ថាអ៊ីរ៉ាក់កំពុងតែអភិវឌ្ឍកម្មវិធីអាវុធនុយក្លេអរនោះទេទោះបីជាចັງនេះក៏ដោយលោកខ្វាច W Bush នៅតែបានបោះបង់ចោលគម្រោងជួឆ្លៀនពិនអ៊ីរ៉ាក់ដោយបានបញ្ជូនលោក Colin Powell រដ្ឋមន្ត្រីការបរទេសឲ្យទៅបញ្ចប់បញ្ចូលក្រមរក្សាសន្តិសុខអង្គការសហប្រជាជាតិតាមរយៈការបង្ហាញផោះតាំងដែល CIA ប្រមូលបានឲ្យដោយសហរដ្ឋអាមេរិកអះអាងថាជាផោះតាំងបញ្ជាក់ពីកម្មវិធីអាវុធប្រឡាយលោករបស់ ดามโฮเซน